ាប់ប្រមាថទរទស្សនិកជនមន្ត្រីក្រសួងរាយនិងធម្មពលបានជំរុញឲ្យម្ចាស់ការ៉ាសឬជាងបំពាក់ប្រព័ន្ធកាសសម្រាប់រថយន្តត្រូវអនុវត្តតាមស្តង់ដារបំពាក់កាសប្រកបដោយសុវត្ថិភាពមន្ត្រីក្រសួងរាយនិងធម្មពលអ្នកជំនាញប្រព័ន្ធកាសរថយន្តបានជំរុញឲ្យម្ចាស់ការ៉ាសឬជាងដែលផ្ដល់សេវាកម្មបំពាក់និងជួសជុលប្រព័ន្ធកាសសម្រាប់រថយន្តត្រូវអនុវត្តនៅលក្ខណៈស្តង់ដារសុវត្ថិភាពជាចាំបាច់ជូនអតិថិជនដើម្បីចូលរួមកាត់បន្ថយគ្រោះថ្នាក់ដោយសារកាសឲ្យបាន 100% នៅកម្ពុជាវគ្គបណ្ដុះបណ្ដាលផ្នែកបច្ចេកទេសនៃការរៀបចំនិងបំពាក់ប្រព័ន្ធកាសរថយន្តប្រភេទកាសនាថ្ងៃទី6ខែតុលាឆ្នាំ2024នៅសណ្ឋាគារ JD Pullman Hotel and Residence ភ្នំពេញត្រូវបានរៀបចំឡើងដើម្បីចែករំលែកបទពិសោធន៍ពាក់ព័ន្ធសុវត្ថិភាពនៃការប្រើប្រាស់ប្រព័ន្ធកាសដោយមានការធ្វើបទបង្ហាញពីអេចដាំមេងឌីទីប្រឹក្សាសម្ដេចមហារដ្ឋសភាធិការធិបតីខុនសុដារីប្រធានរដ្ឋសភាអេចដាំម៉ែនដែនអនុរដ្ឋលេខាធិការក្រសួងរាយនិងធម្មពលព្រមទាំងអ្នកជំនាញមកពីតំបន់អឺរ៉ុបនិងប្រទេសថៃដែលសុទ្ធមានជំនាញបច្ចេកទេសនិងជំនាញច្បាស់លាស់ជូនដល់អ្នកចូលរួមដែលជាជាងជំនាញមានបទពិសោធន៍ពី5ទៅ15ឆ្នាំនិងម្ចាស់ការ៉ាសមួយចំនួនអេចដាំមេងឌីបានមានប្រសាសន៍ថាការរៀបចំវគ្គបណ្ដុះបណ្ដាលនេះឡើងគឺចង់ឲ្យជាងឬការ៉ាសដែលផ្ដល់សេវាកម្មបំពាក់ប្រព័ន្ធកាសសម្រាប់រថយន្តកាន់តែចូលដឹងបន្ថែមពីស្តង់ដារសុវត្ថិភាពកាសខណៈកន្លងមកក៏មានការ៉ាសឬជាងមួយចំនួននៅមានចំណុចខ្វះខាតលើបញ្ហាសុវត្ថិភាពនេះអេចដាំមេងឌីបានឲ្យដឹងថាបច្ចុប្បន្ននៅកម្ពុជាអតិថិជនដែលប្រើប្រាស់រថយន្តកាសគឺកាន់តែច្រើនដែលទាមទារឲ្យមានការអនុវត្តវិធានសុវត្ថិភាពសម្រាប់អ្នកប្រើប្រាស់ក៏ដូចជាអ្នករួមដំណើរពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ប្រព័ន្ធកាសនៅស្រុកខ្មែររបស់យើងគឺកន្លងមកគឺយើងគិតថាបញ្ហាគឺมันមានច្រើនប្រមាណទេដោយសារយើងប្រើ LPG ក៏ប៉ុន្តែក៏មានអ្នកមួយចំនួនដែលការ៉ាស់មួយចំនួនដែលគាត់มันមានជំនាញច្បាស់លាស់ហើយក៏គាត់នៅមានចំណុចខ្វះខាតអញ្ចឹងហើយបានយើងនាំយកបច្ចេកវិទ្យាថ្មីនិងជំនាញថ្មីពីប្រទេសក្រៅក្រៅដែលគេមានបទពិសោធន៍ដែលគេធ្លាប់បានបំពាក់ច្រើនជាងយើងយកមកចែករំលែកឲ្យប្រជាជនយើងក៏ដូចជាជាងរបស់យើងនៅក្នុងប្រទេសអ្វីដែលខ្ញុំចង់បន្ថែមចង់បង្ហាញគឺចង់ឲ្យសិក្ខាកាមទាំងអស់ដែលបានមក training នៅទីនេះគាត់យកចិត្តទុកដាក់ត្រឡប់ទៅវិញគាត់ធ្វើការឬមួយក៏គាត់ជួសជុលទៅឲ្យអតិជនទៅតាមលក្ខណៈស្តង់ដារដែលយើងបានបង្រៀនហើយដោយឡែកអ្នកដែលមិនទាន់បានរៀនឬមួយក៏អ្នកដែលនៅមានចំណុចខ្វះខាតគួរតែពង្រឹងនិងចាប់ផ្ដើមពង្រឹងឲ្យការប្រើប្រាស់ប្រព័ន្ធកាសនេះកាន់តែទូលំទូលាយកាន់តែមានសុវត្ថិភាពសម្រាប់ប្រជាជនយើងក៏ដូចជាប្រទេសយើងអេចដាំមែនដែនអនុរដ្ឋលេខាធិការក្រសួងរាយនិងធម្មពលបានលើកទឹកចិត្តដល់ការ៉ាសរថយន្តទាំងឡាយដែលផ្ដល់សេវាកម្មកាសសូមអនុវត្តឲ្យបានត្រឹមត្រូវតាមស្តង់ដារសុវត្ថិភាពដើម្បីជួយឲ្យអ្នកប្រើប្រាស់មានសុវត្ថិភាពទប់ស្កាត់ហានិភ័យនានាអេចដាំអនុរដ្ឋលេខាធិការបានបន្តថាការប្រើប្រាស់កាសគឺជួយកាត់បន្ថយចំណាយសន្សំសំចៃកាត់បន្ថយផលប៉ះពាល់ក្នុងបរិស្ថានតែសម្ភារៈទាំងអស់ត្រូវមានស្តង់ដារសុវត្ថិភាពជារឿងសំខាន់ធ្វើយ៉ាងណាធានាសុវត្ថិភាពនិងសេវាកម្មល្អជូនអតិថិជនក៏ដូចជាប្រទេសជាតិផងដែរ